យូរមិនឆាចាំផ្លែបងចាំផ្លែឧទិមហេវ៉ាយីចុះຕົកមួយបងបាទຕົកមួយកូនមានអីគេខ្លះបងមីឆាបាយឆាបងមកញ៉ាំអីគេមីឆាខ្ញុំមីដែរបងបាទចេះសំណាងហ្នឹងម៉ងមីម៉ងបាយអត់បានឡូតើបងមកណាអូអញនៅកន្លែងហូបអីអាមកយកលុយយកអស់កម្លាំងពេកអូអញយកលុយកន្លែងកក់លខោននេះកក់ប៉ុន្មាន3000ហើយឈៀតចូលទៅដកលុយអាលុយគេផ្ញើមកពីខេត្តនោះ5000ហ្នឹងវាទាំងអស់8000ឥឡូវនោះក៏បបអញលុយនោះក៏បបអញមើលុយនោះអើនិយាយចឹងចុះអាដីអញអាដីអញនោះនោះអាអញទិញទុកក្បែរតែឯងដីហ្នឹងគេឲ្យម៉ែ40លានម៉ោមលុណាអូយតាមឯងចេះតែម៉ោមលុឯងមិនសូវមានលុយមិនកាក់អីចាយអញវាដូចមិនទាន់លក់កើតទេអាពូម៉ាវាលុយច្រើនពេកហើយអូឥឡូវវាចង់បានអីយ៉ាឯងវាលុយច្រើនវាចង់បានប្រពន្ធឯងនេះឯងគាត់បានយកមកពីគ្នាណាយើងណាស់ណាស់ណៃហើយអើវាលុយច្រើនពេកបើសិនតែយើងងាប់បាត់ទៅអត់ពន្ធអត់កូនក៏មិនកើតញ៉ៃពីពន្ធហ្នឹងបើសិនជាណាគេមកចង់នៅមកឯងមកមកងាយឲ្យ500ទិញអីទិញបងខ្ញុំទិញតាកពឹសកន្លះគីឡូចានៅក៏ក៏បានដែរជាហ្មងហ្នឹងហើយអឺបានហើយចឹងហ่าបានបងមីគាត់អត់ទេបងបានឡើយបានទៅអើយមកយកលុយកក់គេបងអើយលុយកក់8000ដុល្លារក្នុងកាបូបអស់ញុកទូចហ្មងហ្នឹងហ្នឹងហ្នឹងអស់ហើយអរគុណណាស់បងហ្នឹងលុយហេលុយណៃលុយគេហេបងកុំស្រែកអូនស្រែកស្រែកបងលុយគេបាច់បាច់បាច់មកលុយឯងមិញហ្នឹងមី8000ហ្នឹងយល់ទេអត់មានទេមិនអត់ខ្ញុំចាក់ថាទៅគាត់នេះអីយ៉ាដូចកបោសតខ្ញុំរູ້ដែរអត់មានទេកុំនិយាយខុសកបោកបោវាប៉ុណ្ណឹងហងអីអត់មានលុយអីយកបោអីអីនេះអត់ទេលុយនៅកបោលុយមានតែតាមទីចឹងគេឲ្យយកសងគេលុយមកទីទេទីមិនអីមិញដល់យកលុយកក់កន្លែងចាក់អួតទេមិញអើយអីអួតមិញអត់ឃើញជីចាញ់ចាញ់ចាញ់លឿនចាញ់យ៉ាងណាបងមកណាចាញ់ចាំដល់វិញអីលុយសុយរ៉ាសាប់ទេចាក់ថាលុយលុយពុននេះខ្ញុំចាក់ថាទៅអាណាមកទើលបងមាត់ខ្ញុំអីកុំយកឲ្យលោកអើយអីខ្ញុំនិយាយប្រាប់គេអីងួលុយខ្ញុំយកបងចុងគេដល់បងហីអូនអូនណាស់ឡាញ់មុខឡាញ់កោឲ្យកុំនិយាយមុខគេចឹងពូអាដាក់មីមួយចានមកឲ្យមួយចានហ្មងមួយចាន3500នាងដាក់ខ្ញុំមួយចានមកឲ្យ100000ស្មានលងហ៎ឈឹងសិនចាំត្រាប់គេសិនមកមានអីខ្លះអូអូនមកចេញកុយអូនចេញកុយមីឆាមួយបើនិយាយពីថារងថ្ងៃហ្នឹងនៅកំមចាស់ប៉ុន្តែទ្រព្យសម្បត្តិវិញលោកអើយនិយាយពីថាមាសសល់តាំងគីឡូហើយលុយវិញវល់លៀនជន់ផ្អៀងតែគ្រាន់ថារបៀបនេះថាយើងមានពេកអញ្ចឹងអ្នកក្រវាមិនហ៊ានអ្នកមានវាមិនចូលអញ្ចឹងណាហើយដល់ពេលកាលពីមុនអត់ដែរគិតថាចង់បានប្តីតែដល់ពេលលុយសល់ច្រើនពេកទៅដូចចង់បានប្តីហើយបើសិនជាម្នាក់ណាចង់ចូលមកស្អំបែដងអីមិនបាច់ស្អាតពេកទេគ្រាន់ថារៀងក្មេងបន្តិចសង្ហាបន្តិចមកហើយគ្រាន់ថាហាមាត់ថាស្រឡាញ់ភ្លៀមកក់មាស10ដំឡឹងការឲ្យចង់ទៅក្រេបទៅខ្មុំនៅណាប្រហែលប្រទេសងាប់ហើយយន់ហោះគេជិះសេះអាមាប្រទេស
10ម៉ោងអីងាប់កំងតែ20នាទីទៅបានផ្លែតទៅដល់ហ្មងចង់ក្រេបទឹកមុំលំដាប់អីក៏បានដែរហើយឥឡូវហ្នឹងឲ្យតែមានអ្នកស្រឡាញ់គ្រាប់ប្រចាំចិត្ត10តឡឹងស៊ីឈប់អីយូចាត់ការមកណាមានប៉ុណ្្នឹងហើយដល់ឡើងណាណាមកយីមកលុយមកដល់មកលុយលុយដល់យកមានឆែអស់មានណាពោអត់មានទេខ្ញុំមានតែលុយថ្លៃជីមកទៅដល់មកមិញទេ5000ទេចាំមិនថាមានណាកង់ជីយន្តហោះណា20នាទីចុំអត់មាន100ចាណែដល់ស្អីក៏ថ្លៃទេពូថ្លៃតាអាមិញនិយាយអួតមែនមិញហ៎ខ្ញុំនៅកុំមចាយយូរពេកចុំចុំអញខ្ញុំនៅកុំមចាយយូរប្រាំមានណាយកខ្ញុំចេះតែអួតទៅអេមានណាយកមកងើបយ៉ាងទៅអញមកណាមកងើបយកខ្ញុំទៅលោកមកលោកទីខ្ញុំមិនគួរណាជ្រុលខ្លួនរៀនជាស្បែកកងឥឡូវចង់សម្លាប់ខ្លួនក៏សម្លាប់មិនបានអើយមិនមិនមុតដុតមិនចេះមានលុយមានអីអូហេតុអីក៏បាញ់អត់ចាញ់លោកគ្រូខ្ញុំចង់សម្លាប់ខ្លួនអូយបានអីខ្លាំងបាញ់មកចាញ់ហេបតែខ្ញុំអ្នកបានអីដែរតើបាទឥឡូវបងបានអីបងធំជឿខ្ញុំបាញ់បាញ់ខ្ញុំបានហើយបងខ្ញុំមានបាញ់ទេឥឡូវបាញ់មិនមកភ្លើងខ្ញុំមានដែរតែខ្ញុំមានបាញ់ទេឥឡូវមិននេះមកមិននេះមកបងមកទុំភ្លើងមកវិញមកបងហ៊ុយបាញ់ងាប់អាភ្លើងមែនទេមែនទេណាបាទខ្ញុំសុំបងអូខ្ញុំបាញ់មិនងាប់ក៏ខ្ញុំលុយយកឲ្យមកឯងមកអត់មកឯងទិញបាញ់ខ្ញុំទេអូអត់ទេអត់ទេអត់ទេហេតុបាញ់បានអីបាញ់ខ្ញុំបាញ់ខ្លួនឯងទៅខ្ញុំមានបាញ់ទេបាញ់មកបងឲ្យលើបងឯងបាញ់មកផងខ្ញុំងាប់ភ្លាមលុយ50000បានបងមានបាញ់ទេក៏ព្រឹងអានេះក៏ខាងជើងដល់អានេះអត់ហ៊ានទេលោកអ៊ីកុំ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 ខ្ញុំខ្ញុំបាញ់ងាប់បាទមិនងាប់ទេបាញ់ងាប់ហ្នឹងបាទកុំបាញ់អត់អានេះក៏បាញ់ងាប់ដែរបាញ់ងាប់អានេះក៏បាញ់ងាប់អាហ្នឹងងាប់មែនទេណាងាប់ដាក់ងាប់ហ្មងហឹមទៅកុំកុំលោកគ្រូកុំលោកគ្រូកុំលោកគ្រូអើម៉េចមានបារមីដែរខ្ញុំមានសាក់ដាញ់ទេបាញ់មិនមុតអេមុតគ្រូមានមក6ធ្វើ8ខ្ញុំមកឋានធ្វើ8អូខ្ញុំបានធ្វើ6ហ្នឹងខ្ញុំបានតែ3ជាងគ្នាអើរងឲ្យចោលចោលអីអត់ដល់ខ្ញុំបញ្ញាគេអត់ដឹងទេលោកគ្រូគ្រូអីខ្ញុំភ្លីហ៎បាទភ្លីចាំចាំបោកគេអានេះទៀតបានបានបានខាញ់តែច្រឡំអេកុំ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 បាទខ្ញុំហើយនឹងថោកទាបរោស៊ីណាមកពួនលក់ក្នុងព្រៃក្នុងភ្នំចាំផ្លន់គេបាទអញផ្លន់អញមកបាទណាហ៊ានបងអញខំចូលភ្លើងខ្ញុំអស់ហើយមកបែរនឹងភ្លើចាញ់បោកបារមីហើយជឿពេកអូយមិនឲ្យលឿនកៃទេបងខ្ញុំឈប់ផ្លន់ហើយចាដាក់ខ្លួនឯងខ្ញុំយល់ទេអីដាអីសោកមុននោះអញញុកមិនចោល